ការផ្លត់ស្មារតីនិងសេចក្តីដឹងខ្លួនជីវិតនេះពិតជាទុកដល់ក្រៃលែងកំហុសមួយដែលបានកើតឡើងពីការមិនមានសតិមួយពេលវានឹងคล้ายជាស្រមោលដែលតាមលោមិនឡាច់អ្នកអស់ការជានិច្ចបើចិត្តនៅតែចងហើយដំណោះស្រាយគឺពិតជាមានតែចិត្តបានបង្កើតលក្ខខណ្ឌជីវិតយ៉ាងស្មុគស្មាញដែលផ្ដល់ឲ្យជីវិតពិតពិបាករស់ក្នុងការប្រឈមមុខនឹងសេចក្តីពិតទាំងអស់ដែលចិត្តបដិសេធលក្ខខណ្ឌទាំងនោះនឹងត្រូវបានអនុវត្តបន្ទាប់ពីចិត្តសម្រេចជ្រើសរើសយកជម្រើសអ្វីមួយដែលធ្វើឲ្យចិត្តឈឺចាប់តិចជាងបើធៀបទៅនឹងទំហំនៃការឈឺចាប់នៃរឿងទាំងអស់នេះវាជាស្វ័យប្រវត្តិនៃចិត្តរបស់សត្វលោកដែលអនុលោមតាមពុទ្ធដីកាថាសត្វលោកនេះគ្មានស្រឡាញ់អ្វីជាងស្រឡាញ់ខ្លួនតែចំពោះសេចក្តីដឹងខ្លួនរលឹកឡើងពីការយល់ត្រូវថាសុខពិតប្រាកដព្រោះការបានរបស់ជាទីប្រាថ្នាក្នុងលោកនេះគឺមិនមានឡើយក្រៅតែពីការសន្មត់របស់ចិត្តតែប៉ុណ្ណោះចិត្តជាកលមាយាចំពោះវត្ថុជាទីប្រាថ្នាត្រឹមតែជាគ្រឿងបញ្ឆោតនៃចិត្តការដែលវិចិត្រឡើងបានមកគ្រប់រឿងគឺមិនហួសពីសមត្ថភាពរបស់ចិត្តធ្វើបានយ៉ាងសមឥតខ្ចោះល្អអាក្រក់ចិត្តបញ្ជាបានគ្រប់ពេលប៉ុន្តែសច្ចៈនៃសេចក្តីពិតគឺគ្មានអ្វីក្រៅពីចិត្តចេតសិករូបដែលញ៉ាំងសេចក្តីនេះឲ្យប្រកបឡើងឡើយបទពិចារណាពីក្រុមប្រឹក្សាវិបត្តិស្ត្រីដោយធម៌